ឃាត់ខ្លួនជនជាតិវៀតណាមចំនួន9នាក់ចូលមករស់នៅខុសច្បាប់នៅក្នុងខេត្តកោះកុងយើងកម្លាំងនគរបាលអន្តរប្រវេសន៍នៃស្នងការដ្ឋាននគរបាលខេត្តកោះកុងនៅព្រឹកថ្ងៃទី13ខែសីហាឆ្នាំ2015នេះបានបញ្ជូនខ្លួនជនជាតិវៀតណាមចំនួន9នាក់ទៅកាន់អគ្គនាយកដ្ឋានអន្តរប្រវេសន៍នៃខេត្តកោះកុងក្រោយពីឃាត់ខ្លួនជាបន្តបន្ទាប់កាលពីថ្ងៃទី12ខែសីហាម្សិលមិញលោកញ៉ាំតារាស្នងការរងទទួលបន្ទុកផ្នែកអន្តរប្រវេសន៍នៃខេត្តកោះកុងបានឲ្យ ANN ដឹងថាកាលពីថ្ងៃទី12សីហាម្សិលមិញកម្លាំងយើងបានឃាត់ខ្លួនជនជាតិវៀតណាមចំនួន5នាក់ដែលចូលមកតាមច្រកកោះត្រល់និងរស់នៅដោយគ្មានច្បាប់ក្នុងឃុំបាក់ខ្លងស្រុកមណ្ឌលសីមាលោករសៀលថ្ងៃដដែលសមត្ថកិច្ចក៏ឈានដល់ការឃាត់ខ្លួនជនជាតិវៀតណាមចំនួន4នាក់បន្ថែមទៀតដែលចូលមករស់នៅខុសច្បាប់តាមច្រកប្រជាលោកបានថែមថាបច្ចុប្បន្នជនអន្តរប្រវេសន៍ទាំង9នាក់កំពុងឃាត់ខ្លួននិងសួរនាំនៅអគ្គនាយកដ្ឋានអន្តរប្រវេសន៍នៃខេត្តកោះកុងដើម្បីបន្តចាត់ការតាមនីតិវិធី។